បន្ទាប់ពេលដែលយើងខ្ញុំត្រូវភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តហើយទីមួយនេះជួបលោកកាំងរីប្រចាំការនៅខេត្តបាត់ដំបងជូនព្រះទៅលោកបុត្រាឆ្លោយឆ្លងជាមួយបាទសូមជើញបាទសូមគោរពលោកសកជម្រាបសួរលោកកាំងរីបាទជម្រាបសួរលោកបុត្រានិងលោកសកបាទបាទបាទព្រឹកនេះពីខេត្តបាត់ដំបងមានព័ត៌មានអ្វីបាទបាទព្រឹកនេះគឺមានសេចក្តីរាយការណ៍មួយបាទក្រមជញ្ជីងខ្លឹងរថយន្តមន្ទីរសាធារណការខេត្តហ្នឹងគាត់បានរថយន្តផ្ទុះលើទម្ងន់ចំនួន2គ្រឿងឯណោះបាទបាទសូមអញ្ជើញមូលហេតុបានខាត់រថយន្តលើទម្ងន់នេះបាទលោកបត្រាបានទទួលបីមានចរាចរណែនាំរបស់រាជរដ្ឋាភិបាលនិងទីមន្ទីរសាធារណការនិងដឹកជញ្ជូនដល់ម្ចាស់រថយន្តធុនធំផ្ទុកទំនិញគ្រប់ប្រភេទយ៉ាងណាក្តីរថយន្តសណ្ដោងរងោផ្លូវ5ដែលស្ទុកតំណែងនឹងតាមការកំណត់នោះគឺបានស្ទុកតំណែងនោះគឺលើសចំណុះរហូតដល់2គ្រឿងឯណោះបាទតែចាប់បានហើយបានធ្វើឲ្យខូចខាតនិងបង្កនៅការខូចផ្លូវជាលើបាទហើយដូចជាក់ស្ដែងការពីតាមសព្ទាកន្លងមកនេះបាទរថយន្តយឺតចំនួន2គ្រឿងនេះត្រូវបានមន្ទីរសាធារណការនឹងដឹកជញ្ជូនជំនាញជាជាងខ្លាំងហ្នឹងបានបង្ក្រាបការពីវេលាម៉ោង 10:30 នាទីយប់ដែលស្ទុកលើសចំណុះបានធ្វើដំណើរពីប៉ោយប៉ែតទៅខេត្តពោធិ៍សាត់ដោយឆ្លងខាត់ខេត្តបាត់ដំបងបាទហើយម្ចាស់រថយន្តដែលត្រូវផាកពីនៃនេះបានឲ្យដឹងថារថយន្តទាំង2គ្រឿងនេះមួយគ្រឿងខ្លាំងទៅលើ11តោននិងមួយគ្រឿងទៀតលើដល់ទៅ6តោនតែសូមបងក្នុងមួយគ្រឿងហ្នឹង20ម៉ឺនជំនាញមិនព្រមបងឲ្យបងទេបាទគឺត្រូវតែធ្វើការផាកពីនៃទៅតាមបាទការកំណត់របស់សុភវិន្ទបាទហើយនៅក្នុងនោះដែរបាទលោកហេងប៊ុនលីមន្ត្រីជំនាញមន្ទីរសាធារណការដែលក្រុមជំនាញខាងជំនាញខាងលោកបានឲ្យដឹងថារថយន្តផ្លូវ5 G10 នេះច្បាប់កំណត់ឲ្យដាក់ទាំងសម្បករថយន្តនឹងដាក់ចំណេញគឺត្រឹមតែ35តោនទេហើយបើមានសំណោគឺដាក់បានរហូតដល់40តោនបើគប់លើសពី 20% ឡើងទៅគឺពីនៃក្នុងមួយតោននឹងគឺ30ម៉ឺនរៀលដល់ 20% គឺពីនៃពី10ទៅ20ម៉ឺនរៀលក្នុងមួយតោនបាទតម្លៃខាងមន្ត្រីជំនាញបន្ទាប់ពីបានខាត់រថយន្តទាំង2គ្រឿងហើយតើមន្ត្រីជំនាញលោកវិនិតមើលឃើញថាមានការលើសប្រមាណតោនហើយត្រូវបង់ផាកពីនៃនឹងប្រមាណដែរបានជូនរត់បាទដូចខ្ញុំបញ្ជាក់អំបញ្ញមិញអញ្ចឹងលោកបត្រាគឺការផាកពីនៃបើសិនជារថយន្តដែលគាត់ដឹកស្ទុបតំណែងនឹងលើសពី20តោនឡើងទៅបាទគឺបានន័យថា 20% បើលើសពី 20% ឡើងទៅគឺក្នុងមួយតោននឹងគឺ30ម៉ឺនរៀលតែបើក្រោមពី 20% គឺដាក់10ម៉ឺនទៅ20ម៉ឺនរៀលទេក្នុងមួយតោនលោកបត្រាបាទហើយលោកបានបញ្ជាក់ថាក្នុងឆ្នាំ2014នេះមាននៅក្នុងខែ4នេះមានករណីរហូតដល់17លើកឯណោះគឺមានដល់ការពុកលើកនេះគឺចំនួន17គ្រឿងហើយក្នុងខែ5ហ្នឹងមានដល់12គ្រឿងហើយនៅក្នុងខែ6ថ្មីៗនេះគឺមាន4គ្រឿងតែពុកលើកជំនីបើប្រៀបធៀបនឹងខែមុនបាទហើយលោកបានបន្តថាដោយអនុវត្តតាមច្បាប់គឺមិនគិតថារថយន្តនោះមានខ្នងមកឯកឬអ្នកធំអ្នកតូចណាទេបាទឲ្យតែរថយន្តដែលពុកលើកចំណុះគឺត្រូវតែផាកពីនៃនឹងរើចេញគឺរើចេញមិនគិតថារថយន្តនោះប្រភេទណាទេបាទហើយលោកបានបន្តថាសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានរថយន្តធំហ្នឹងគឺចូលរួមគោរពច្បាប់ហ្នឹងមិនត្រូវដាក់ឲ្យលើសតោននេះគឺចាប់ពីពេលនេះទៅគឺក្រុមជំនាញគឺត្រូវតែផាកវិន័យដើម្បីទៅតាមរដ្ឋបន្ទុកដែលបានកំណត់ដើម្បីចូលជាថវិការដ្ឋហើយចំណេញដែលផាកវិន័យហើយហ្នឹងគឺត្រូវតែរើចេញតាមកដាក់រថយន្តមួយទៀតគឺមិនឲ្យធ្វើដំណើរបន្តទៅទៀតទេបាទហើយសូមឲ្យប្រជាពលរដ្ឋហ្នឹងគឺចូលរួមគោរពទាំងអស់គ្នាទៅជៀសវាងការខាតពេលវេលានិងបង្កការខូចផ្លូវសាធារណៈជាផងបាទបាទអរគុណសូមជម្រាបលាលោកកាំងរីបាទបាទហើយនេះបន្តជួបលោកកំហៃដែលប្រចាំការនៅខេត្តប្រសេនុវិញម្ដងតើតើមានរឿងអ្វីខុសពីលោកកាំងរីនៅបាត់ដំបងបាញ់មិញលោកកំហៃជំរាបសួរបាទជំរាបសួរលោកសភាបាទជំរាបសួរលោកអត្រាផងដែរបាទបាទពីប្រសេនុមកមានរឿងអ្វីរាយការណ៍លោកកំហៃបាទសម្រាប់ថ្ងៃនេះមានព័ត៌មានមួយគឺគូជីវៈធ្វើសន្និបាតបុគ្គលសរុបលទ្ធផលការងារការបោះឆ្នោតក្រុមប្រឹក្សាជ្រើសរើសក្រុមប្រឹក្សាក្នុងសង្កាត់ណាអូបាទអរគុណតើចំណុចខ្លាំងចំណុចខ្សោយរបស់គូជីវៈក្រុមប្រឹក្សាឃុំក្រុមប្រឹក្សារាជធានីខេត្តហ្នឹងគឺថាយ៉ាងម៉េចបានសំជួយបាទគណៈកម្មការរៀបចំការបោះឆ្នោតគូជីវៈបានធ្វើសន្និបាតបុគ្គលសរុបការងាររៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាណាពីទីដើម្បីពិគ្រោះជីវៈស្វែងរកចំណុចខ្លាំងចំណុចខ្សោយក៏ដូចជាការដាក់ស្ដៅនេះថ្ងៃខាងមុខបានបាទអាដាមអឹមសុស្ដីប្រធានគូជបបានមានប្រសាសន៍ការវិទ្យាសាស្ត្រទី9មានតំណានាសន្តិភាពឆ្នេរចូលសាងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាអាណត្តិទី2ឆ្នាំ2019បានប្រព្រឹត្តទៅយ៉ាងរលូនបាទ
ជោគជ័យនៃការបោះឆ្នោតនេះបង្ហាញថាអាកាសវត្តកម្ពុជាភាពល្អប្រសើរឡើងនឹងជាបទពិសោធន៍ថ្មីមួយទៀតនៃការរៀបចំការបោះឆ្នោតនៅកម្ពុជាបាទជោគជ័យទាំងនេះថែមទាំងបានរួមចំណែកពង្រឹងក្រមសន្តិភាពក្នុងជាតិដើម្បីបង្កើនជំរុញនិងធ្វើឲ្យមានចរិយាធិបដល់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យតាមនយោបាយមជ្ឈការនិងសហវិមជ្ឈការបាទហើយតាមបានមកប្រតិបត្តិថាការបោះឆ្នោតនេះសម្រាប់បានជោគជ័យក៏ដោយសារមានការជួបរួមនិងបន្តការគ្រប់គ្រងសិទ្ធិសហការល្អតាមគុណទីនិងសមត្ថកិច្ចរបស់ខ្លួនពីក្រមស្ថាប័នពាក់ព័ន្ធបាទក្នុងនោះមានរាជរដ្ឋាភិបាលកម្ពុជាមានដូចជាក្រសួងមហាផ្ទៃក្រសួងការពារជាតិក្រសួងព័ត៌មានគណៈកម្មការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតអញ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់គណៈវិជាការឯកភាពរដ្ឋបាលរាជធានីខេត្តក្រុងកោះសាគំសង្កាត់ក្រុមទាំងគណៈស្វានយោបាយអាការមានរដ្ឋាភិបាលជាតិអន្តរជាតិប្រព័ន្ធសុខាភិបាលនិងឯកព័ត៌មានជាតិអន្តរជាតិមួយផងដែរបាទបាទបាទសេចក្តីថាសូមចប់តាមអរគុណលោកកំហៃជំរាបលាបាទអរគុណតទៅនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់បទសិនវគ្គក្រោយផ្ដល់ជួបភ្នាក់ងារនៅតាមបណ្ដាខេត្តមួយចំនួនទៀតបាទ